អឺខំទៅទៀតបាទអូយើងខំអស់ពេលនេះអឺបងមួយបងបងបងខាងណាដែលគាត់អ្នកថាអញ្ចឹងបងអត់ទេបងប្អូនអ្នកអត់បើកបោះយើងអត់និយាយជាមួយដោយសារតែគាត់ក្រៅពីអ្នកបើកបោះរថយន្តបងខាងខាងអ្នកបើកបោះឬក៏យ៉ាងម៉េចដែរបងចូលមកដល់ពេលភ្លាមគឺចុះព្រូបន្តែធម្មតាពេលខ្លះខ្ញុំចូលមកគឺខ្ញុំត្រង់អូចាឥឡូវដោយយើងមានការចម្រូងចម្រាស់ចាឥឡូវតាមពិតតាមគាត់រើរួតបន្តែដោយសារបងប្អូនអូបងប្អូនគាត់កាក់ណែបាទកាក់ទៅព្រមអីគាត់រត់បាត់ហើយអូចាឥឡូវយ៉ាងម៉េចបងឥឡូវការដោះស្រាយហ្នឹងការចរចាមិនអីបងដំបូងឡើយគឺខ្ញុំចង់ចរចាជាមួយគាត់ចង់ប្រមូលជាមួយគាត់ហើយគាត់ថាមើលគីឡូគាត់គីឡូគាត់ទៅណាអូគាត់ថាមើលគីឡូគាត់ចឹងណែគីឡូគាត់មើលខ្លាំងគាត់ហ្នឹងហើយដល់ពេលឃើញយើងកាន់អីកូននេះយើងបោះដៃទៅគ្នាបងប្អូនយើងនេះគាត់ថាអីកូននេះមិនមិនដឹងបោះចាហ្នឹងបោះចាមិនបោះដៃហ្នឹងហើយបងមកជឿចឹងគឺបងប្អូនជួយគាត់បាទចុះឥឡូវពាក់ព័ន្ធនឹងករណីសំណងដែលយើងសុំគាត់50ដបងហ្នឹងហើយគាត់ជូន20រៀលឥឡូវយ៉ាងម៉េចដែរបងឥឡូវនេះអត់ទេបងបងប្រហែលជីក្រោយបងបងមិញគាត់ថាសុំ50គាត់ចេះថាសម្រាប់គ្រូដបងឡើយគាត់សុំ50ប៉ុន្តែឥឡូវគឺគាត់អត់ទេដោយសារតែគាត់អត់បានសម្រាប់គ្រូផងគាត់ថាអស់ប្រហែលលុយទៅបាញ់អូខាងម្ចាស់រថយន្តឬក៏ភាគីបងប្អូនគាត់ទេមិញបងប្អូនគាត់ទាំងអស់គាត់ថាអស់លុយបានគាត់បាញ់ដបងឡើយថា50អីយើងតែសម្រាប់គ្រូគ្នាណាបាទបងបាទប៉ុន្តែគាត់ប្រមគាត់ប្រមឯណាអូ50ហ្នឹងក៏អត់យកដែរអូខាងបងទទួលទេណាអឺបងឧទាហរណ៍ឥឡូវសំឡងដល់បងទទួលយកចង់ទទួលយកប្រមាណដែរបងឥឡូវសមត្ថកិច្ចគាត់មកឥឡូវគាត់ថាមិនឲ្យយកឡានទៅទាំងអស់ហ្នឹងទៅអូយើងអត់ដោះស្រាយហ្មងអ្ហាបាទដោះស្រាយទៅទីហ្មងអូបាទចាំវិញមកណាបាទដោយសារតែដំបងគាត់សម្រួលជាមួយយើងមានអីហើយគាត់គាត់តែចុះមកលេខរបស់ពីសម្ដីបាទបងបាទគ្រូណាស់ពីណាក៏វាតែជួបបញ្ហាយកទៅដោះស្រាយបាទគាត់តែដល់ពេលយើងដឹងគាត់គាត់អត់មានគិតពីយើងផងហើយយើងបុកភ្លាមគឺយើងស្លាប់មកស្ទុះហើយស្លាប់នៅកើងលើឡានវើដល់ពេលខ្ញុំរៀងដល់ខ្លួនតិចខ្ញុំថាគាត់គាត់គាត់បានបងប្អូនយើងនៅចិត្តគាត់អូគាត់ខោតទៅកឈប់ទៅបងមកក្នុងរត់រត់ទេបងបែងមើលបុកនៅនេះហ្នឥឡូវរត់ទៅដល់តែឥឡូវយើងអាចដោះស្រាយបងណាមិនយកបញ្ជូនមកឬក៏យ៉ាងម៉េចដែរបងមិនមិនសម្របសម្រួលគ្នាទេបងសម្រាប់បងប្អូនយើងទេបងហើយសម្រាប់បងប្អូនយើងទេបើសិនជាអាចសម្របរួចបានសម្របទៅបងសម្របរួចទេបើតែគាត់និយាយមកលក្ខណៈតែថាគាត់អត់មានវិជ្ជាជីវៈក្នុងការនិយាយអូសម្រួលយើងគាត់ថាមកបុកណែឯងបុកបុកយើងបាទហើយដល់ថាអស់ម៉ានបដូរអស់ម៉ានយើងនិយាយមិនចង់បានលុយគាត់ទេត្រង់តែធ្វើធ្វើមិនឲ្យមានវិជ្ជាជីវៈក្នុងការនិយាយបាទបងបាទហើយពេលខ្លះនេះជឿបងហើយឯងមិនដឹងថាប៉ះអីបងមកទៅហឹងម៉ូតូនេះអូមិញមិញដួលអត់មានខ្ទាតណាទាំងឯងបងដួលលើម៉ូតូដល់បងមិញហ៎បើមិនគេអ្នកដតីវិញខ្ញុំប្រាប់ម៉ូតូដូចឡានដូចស្ទះប៉ុន្តែដោយសារខ្ញុំមានវិជ្ជាជីវៈក្នុងការបើខ្ញុំចាក់ដាក់ទៅខ្ញុំចាប់ប្រឹងខ្ញុំគិតមកទៀតបាត់អូបឡានហ្នឹងបាត់ប៉ះម៉ូតូឡានហ្នឹងប៉ះដាក់ខ្ញុំទៅអូអញ្ចឹងបងខ្ទាតមិញបុកប៉ារថយន្តមកណាបងឡានហ្នឹងមិនក្រំពី90គីឡូក្នុងមួយម៉ោងល្បឿនល្បឿន90គីឡូក្នុងម៉ោងអីល្បឿន90គីឡូក្នុងម៉ោងមិនអាចបងបើសិនជាបុកខឹងហោះតបាត់ហ្នឹងបង90គីឡូក្នុងម៉ោងល្បឿន9ជាអ្នកដែលអត់មានជំនាញបើឯងគឺប៉ៅបងប៉ុន្តែដោយសារតែខ្ញុំមកខ្ញុំគប់ខ្ញុំខ្ញុំចាក់អូបទៀតអូបហ្នឹងបានប៉ះបងខ្ញុំហ្នឹងបានអូបម៉ូតូប្រដៅអូបទៀតហើយបងបងប៉ាន់ស្មានថារថយន្តហ្នឹងល្បឿន90គីឡូម៉ែត្រក្នុងមួយម៉ោងមិញបងណាអីតាមការបញ្ជាក់របស់បងណាបងកូនមានថាណាឥឡូវគិតមិនបើគ្នាគេត្រូវគ្នាបងបាទអឺអឺយ៉ាងម៉េចដែរបងសមត្ថកិច្ចយើងឥឡូវនេះបងគាត់ត្រូវគ្នានេះបាទត្រូវយកទៅកន្លែងអឺ
បញ្ជូនហ្មងណាបាទបញ្ជូនទៅប្រដៅត្រូវព្រាហ្មងមានបញ្ជូនទៅចាំបោះតែតាមខោទៀតបាទបាទមានតែអញ្ចឹងទេបាទបងភៀងគីក្នុងសងខាងសម្រាប់ងួននេះត្រូវផងឥឡូវពិបាកទៀតហ៎ហើយល្មមមមសម្រាប់ទ្រូងនេះទៅបងប្អូនយើងបាទបាទបាទនៅតែឆ្លោះប្រកែកនេះមិនព្រមសម្របសម្រួលដោយសន្តិវិធីបងប្អូនយើងបាទជាក់ស្ដែងបាទនៅករណីគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូ PZ ជាមួយនឹងរថយន្ត Mazda ពាក់ផ្លាតលេខខេមរៈភូមិន្ទបាទឥឡូវគឺប្រកែកគ្នាយកឈ្នះចាញ់រៀងៗខ្លួនបាទអញ្ចឹងប្រហែលជាបកគលឲ្យខាងជំនាញបាទសមត្ថកិច្ចចរាចរណ៍ផ្លូវគោកឲ្យបងប្អូនយើងហើយខ្ញុំបាទអំដើម្បីបញ្ជាក់បន្តិចម៉ូតូ PZ បាទពណ៌ខ្មៅពាក់ផ្លាតលេខភ្នំពេញបាទ 1HS បាទ 07-89 បាទបោះដោយបងប្រុស2នាក់បាទបានជ្រុលចង្កូតប៉ះជាមួយនឹងរថយន្តបំមកគ្រឿងបាទពាក់ផ្លាកលេខខេមរៈភូមិន្ទបាទរថយន្ត Mazda ពណ៌សបាទដែលពាក់ផ្លាកលេខខេមរៈភូមិន្ទបាទ01បាទ 2.08 និង30គុតបាទអញ្ចឹងឥឡូវហ្នឹងបាទគឺការសម្របសម្រួលគ្នាប្រហែលជាអត់ត្រូវគ្នាទេបងប្អូនយើងបាទហើយបងប្អូនយើងកុំភ្លេចធ្វើការបាទជួយ share បាទជាមួយនឹងខ្ញុំបាទអំ3ម្នាក់មួយបាទទាំងអស់គ្នាផងបាទឥឡូវហ្នឹងអត់ត្រូវគ្នាទេបងប្អូនយើងអត់ត្រូវគ្នាទេបាទឥឡូវហ្នឹងមានតែបាទប្រហែលជាបកគលឲ្យខាងមកជំនាញសារាចរផ្លូវគោកដើម្បីធ្វើការបោះវៃបងប្អូនយើងបាទដោយសារបាទតែប៉ះពាកសម្ដីគ្នាបាទទៅវិញទៅមកបាទសំខាន់បាទម្ចាស់រថយន្តបាទល្មមទេបាទភាកច្រើនតមិត្តភ័ក្រឬក៏បងប្អូនផ្សេងផ្សេងដែលគាត់មកអញ្ចឹងបាទម្នាក់មួយម៉ាត់នេះមួយម៉ាត់នោះមួយម៉ាត់បង្កជាចំនួនឆ្លោះបាទប្រកែកគ្នាមិនចេះចប់មិនចេះហើយតែដល់ពេលអ្នករងគ្រោះដល់ពេលម៉ូតូជាប់ហើយរថយន្តជាប់បាទម្ចាស់ម៉ូតូហើយនឹងម្ចាស់រថយន្តឯងបាទហើយអ្នកផ្សេងអត់ដឹងឮទេអាហ្នឹងពាក់ព័ន្ធអញ្ចឹងប្រប៉ុណ្្នឹងវាមានអីលឹះហ្នឹងទេអញ្ចឹងខ្ញុំចង់អស្នើដល់បងប្អូនប្រជាពលរដ្ឋយើងមានការប៉ះពាលតិចតួចអីបាទនិយាយគ្នាដោយសន្តិវិធីមានការសម្របសម្រួលនេះកុំយកកំហឹងទល់នឹងកំហល់បាទកំហឹងទល់នឹងកំហល់ដល់ពេលរថយន្តហើយម៉ូតូយករត់ទុកបណ្ដឹងថាយ៉ាងម៉េចបាទស្រួលឬក៏អត់ប៉ុណ្្នឹងឯងបាទវាមានការខាតពេលវេលាបាទអត់ម៉ូតូជិះអត់រថយន្តជិះវាមានការខាតបាទបងបាទការងាររបស់យើងដែលយើងទៅធ្វើការផ្សេងផ្សេងវាអត់មានសេចក្តីអញ្ចឹងទៅបងប្អូនយើងអាហ្នឹងគឺជាចម្ងល់មួយដែលខ្ញុំចង់ស្នើដល់បងប្អូនប្រជាពលរដ្ឋយើងបាទអ្នកដែលធ្វើដំណើរតាមដងផ្លូវអញ្ចឹងនៅមនុស្សយើងម្នាក់បាទពេលខ្លះករណីគ្រោះថ្នាក់ចរាចរណ៍អ្នកណាក៏មិនចង់ជួបដែរបាទអាហ្នឹងគាត់យល់ថាយើងបច្ចៈប៉ុណ្ណឹងឯងបាទមនុស្សយើងម្នាក់គ្មានអ្នកណាទៅចង់ជួបករណីគ្រោះថ្នាក់ចរាចរណ៍បងប្អូនយើងបាទឥឡូវមានអីឥឡូវជួបអញ្ចឹងបាទដល់ពេលជួបប៉ះពាលតិចតួចអីមានការសម្របសម្រួលគ្នាទៅបាទបាទហើយម៉ូតូរបស់គាត់នេះបាទហើយម៉ូតូបើសិនជាមើលទៅវាអត់សូវមានការខូចខាតអីទេបាទអត់សូវមានការខូចខាតមានអីទេបាទបាទហ្នឹងហើយប្រិមត្តពុកម៉ាននេះបាទជាចុងក្រោយបាទខ្ញុំអត់អំដើម្បីគ្មានអីទេមានតែការសំណពរហើយសំណពរទៀតដល់ខាងឪពុកម៉ែបងប្អូនប្រជាពលរដ្ឋ
អសូរមានការប្រុងប្រយ័ត្នហើយសូមមកចូលរួមគោរពនៅច្បាប់អចរាចរណ៍ផ្លូវគោកទាំងអស់គ្នាបាទខណៈពេលនេះបាទខ្ញុំបាទអឹមដើម្បីសូមអរគុណបាទសូមគោរពលា